ដែលអាចទទួលយកបានដើម្បីឲ្យអ្នកទាំងនោះអាចឃ្លាតឆ្ងាយពីអ្នកដែលមានជំងឺវីរុសកូវីដ-19ក្នុងព្រឹត្តិការណ៍សហគមន៍ 20កុម្ភៈពុំមានការអន់ថយនឹងរដ្ឋការណ៍ឡើងខ្លាំងទៅវិញខណៈអ្នកជាសះស្បើយពីជំងឺនេះមានតិចខណៈអ្នកឆ្លងវីរុសកូវីដ-19កាន់តែកើនឡើងដោយសពថ្ងៃនេះលោកអះអាងថាវិធីដោះស្រាយជាក់ស្ដែងសម្រាប់ការព្យាបាលដើម្បីបញ្ជាភាពកកស្ទះក្នុងមន្ទីរពេទ្យមានតែជ្រើសរើសយកវិធីព្យាបាលតាម